Hey, សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺលក្ខណៈជា teaser trailer របស់រឿងអាឡាដាំងមនុស្សគឺចេញមកហើយខ្ញុំនិយាយមែនខ្ញុំឃើញ thumbnail របស់ Will Smith នៅពីលើខ្ញុំចង់កៀងមេដងហើយខ្ញុំនឹងហេតុអីក៏គេ cast Will Smith មកលេងតួអាឡាដាំងហ្នឹងឯងមែនច្រឡំតួអាឡាដាំងតួជីនីជីនីតើជីនីខ្ញុំចាំមករឿងអាឡាដាំងប្រែរឿងអាឡាដាំងផងវាចាក់ពោះអាស៊ីគ្នាហៅជីនូតែលើនេះឈ្មោះគាត់គឺជីនីអូខ្ញុំឃើញខ្ញុំចង់ហេតុអីខ្ញុំឆ្ងល់ប៉ុន្តែហេតុអីក៏ Cass Will Smith មកលេងតួមកលេងតួជានេះនឹងមែនតើខ្ញុំមិនថាខ្ញុំអត់ខ្ញុំនិយាយចឹងមិនថាខ្ញុំអត់ចូលចិត្ត Will Smith ទេណាខ្ញុំជា fan របស់គាត់ខ្ញុំចូលចិត្តរឿង Bad Boy វាមួយវា2 Men in Black Trilogy is the Lord of Armor តែមិនដឹងជាហេតុអីក៏គេ Cass គាត់មកលេងតួនេះមែនតើអឡាយមើលទៅអស់គ្នាលក្ខណៈនេះគឺលក្ខមិនជា teaser ឬ special look របស់រឿង Disney ឡានដាំងចេញថ្ងៃមេ24គឺខែ5ហើយទី24ចុងខែ5ឥឡូវយើងទៅមើលបងប្អូននេះមួយពីរបែបអានេះអាចារ្យវិញដូចអាចារ្យអាពេកធ្មប់តួក៏ប្រហែលហើយអាសັດសេកនេះវាសັດសេកហើយសັດសេកបើអាតួក៏ដល់ចុងក្រោយមើលតុកតាអ្នកមើលតុកតាចុងក្រោយប្រើជីពួរក៏ប្រើកម្លាំងជីពួរអ្នកណៃនឹងណៃរួមចូលយកនេះនេះជុំយកនេះជួយយកឡែមចង្គៀងកំសៀវច្រំចង្គៀងកំសៀវនេះអូមកមកលោកណាប៉ែនេះក៏ខាស្អាតដែរនេះAladdin. Wow. Ooh, the ground is clean. Where are you going? Where are you? I'm spoiling the Tokata. I'm going to show you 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 the Tokata. It's clean. It's Jasmine. Jasmine 2. Jasmine is clean.ឈ្មោះគាត់ឈ្មោះអីគេច្បាស់ខ្ញុំសួរមើលសិនអលាដិនខាសនេះវិលស្មីតលេងជានីអាប៉ែអាឡារ៉ាំងឈ្មោះគាត់មានណាម៉ាសោនស្អីនេះអាតួចាហ្វាតើឈ្មោះចាហ្វាឈ្មោះគាត់ណានេះមកមើលតោះទៀតស្អាតអូមកអាអាខ្លាអញ្ចឹងនេះវាក្រោយអូបេអូបេ You really don't know who I am. Genie, wishes, lamp, none of that ringing a bell. This lamp. អូមិនទូមកកោផាត់គេគឺមិនអូហ្វាក់មកទៅនឹងមាញ់មាញ់ Really don't know who I am. Genie wishes land. None of that ringing a bell. អាឡាជាមួយសាថ្មីមិនឃើញទេមួយសាថ្មីអូអាឡាគេស្អាតមែនតើទំនោរអ្នកតោះអាប៉ែនេះក៏ខាស្អាតដែរនេះទូចាហ្វាក៏ខាស្អាតដែរនេះមុខវាអត់សមតួក៏អានេះមើលនេះទៅ CGI រកស្អាតមកគាត់នេះតុកតាតុកតាគេមើលអេឥឡូវនេះខ្ញុំបានមើល trailer ហើយខ្ញុំអាចនិយាយបានថាវាទំនង
ជាពិសេសអាលោកអាសម្រងនៃរឿងគឺអាចថាវាស្តៀងគ្នាជាមួយនឹងអ្វីដែលយើងបានឃើញនៅក្នុងរឿង animation ឬក៏រឿងតុក្កតាហ្នឹងទាំងអាកលែនអាខ្លាសត្វចំរបស់ Jasmine ទូ Jasmine គឺស្អាតមកទទួលយកបានហើយ casting ផ្សេងទៀតខ្ញុំមិនដឹងជារអ៊ូទៀតទេព្រោះវា cast ហើយហើយក៏ថតហើយហើយដែរយើងរអ៊ូក៏មានបានផលអីដែរតែតួក៏អាចាហ្វានោះខ្ញុំមានអារម្មណ៍ថាក៏រៀងក្មេងពេកវាអត់លក្ខណៈអត់សូវស៊ីគ្នាជាមួយនឹងរឿងតុក្កតាឯងក្មេងពេក Will Smith ក៏មកលេងតួ Genie នឹងក៏អត់សូវទៀតទំនងដែរតែដល់ខ្ញុំនិយាយមកនោះគឺ cast គេថតហើយហើយយើងមិនជារអ៊ូទៀតវាបាននៅស្អីទេយើងចាំតែមើលតើយើងមានអីក្រៅពីសេខឹមតើរឿងល្អមើលបែបហ្នឹងតែអ្វីដែលខ្ញុំបានឃើញអាសម្រស់ក្រៅពី casting ហ្នឹងនិងលក្ខណៈសម្រស់នៃរឿងគឺស្អាតអ្វីអាកន្លែងខ្លះឈុតខ្លះដែលយើងមកពីតុក្កតាគឺជីងមកគឺបានល្អមែនតើនឹងហើយការគិតរបស់ខ្ញុំមានខ្លីប៉ុណ្ណឹងជាពួកអា teaser អាចថា special look ឬក៏ teaser trailer អ្នកនេះគិតមិនដាច់ចំពោះរឿងហ្នឹងបានមើលរឿងតុក្កតារបស់អាឡាដាក់ហើយនៅបើសិនជាអត់បានមើលទេគំនិតទៅមើលសិនទៅព្រោះវាល្អមើលមែនតើហើយគិតមិនដាច់ចំពោះ trailer មួយហ្នឹងគំនិតខ្ញុំកំក្រោបប្រាប់ខ្ញុំផងហ្នឹងហើយអរគុណខ្លាំងទៅសម្រាប់ការទស្សនាវីដេអូមួយនេះយើងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ